ជូនលោកបានមានទឹកលបែកកែកំសាន្តជូនតាមលំអានប្រពៃណីខ្មែរក៏ប៉ុនដូចខ្ញុំមិនម៉ែក្មេងអុយមិនម៉ែអុយចៃចាស់លោកស្ដាប់ឲ្យច្បាស់មិនពូកែពិតមែនជំរាបនៅស្រុកខ្មែរវាភ្លេចខ្លះដែរអាយុនឹងទៀតក៏ផុតវ័យក៏ប៉ុនអ្នកច្រៀងមិនទៀងទាត់ជួនកាលមានផ្លាត់ភ្លេចសំដីត្រូវខុសតាណាចសូមអធិស្ឋានសូមទៀនបណៃដល់មកខ្ញុំបាទមនុស្សកើតមកក្នុងលោកីមិនថាជាបរោះឬស្ត្រីជាបើយើងធ្វើអីសត្វតែចង់ស្អាតអាយុដំក៏ផុតបាំងការទោះស្អាតមិនស្អាតសូមបណៃអ្នកជំរាបមិនមែនជំរើសកែងជ្រៀងទៅវាមានទើសមានទាស់នៅពាក្យពេចសំដីពិបាកខ្លាំងណាស់ជំរៀងអាយ៉ៃអ្នកឃើញហើយស្ដីចិត្តសថាទៅមួយម៉ាត់ទីជួនមៀតខោះអុយមួយម៉ាត់ជួនមានត្រូវទុកចិត្តអស់លោកដូចជាម៉ែឪហើយថប់បណ្ដឹងសូមបណៃឥឡូវប្រណិប័តប៉ុននឹងចុះអលោកសន្តានទាំងស្រីប្រុសសូមលោកខន្តីឥឡូវងាកក្រោយបណ្ដោយអញ្ជើញស្រីបងអង្គចាំអីស្រីកំមបັດភិរៈនាងនឹងអ្នកហើយនឹងខ្ញុំអញ្ជើញខាតនាងកំមមកជួបនឹងខ្ញុំលេងសំដីអ្នកហើយអ្នកនាងណយសំណាងអាងធំសុខអង្កាងនៅពីខ្ញុំនៅចន្ទុកពេញចន្ទួងមិនតន់មេពេញវ័យឥឡូវបានជួបនឹងខ្ញុំកំភៃចាំជួបចំបីនឹងស្រីណាស់កលេចមើលយូរទើបដឹងថាចាស់ចាស់មើលមកពេកទៅដឹងឆែកយេមកទេតាណាំទេទេខ្បៃខ្បៃអាដេញជួនមិនបកាយឲ្យបានទេអូអញ្ចឹងហ៎មើលមកផ្លែកនេះស្មានតែក្មេងកលេចមើលយូរទើបដឹងថាចាស់ខ្ញុំចង់ជួបនឹងអ្នកស្មានណាស់អាយថោអាយ
យឡៃប្រាំងៃគ្នាម្ដងឬសោស្រែងអាឡូនេះអាឡាហើយកញ្ញាអើយមកសងមានកិច្ចអីទៅអើកំឡោះបងទីតេតេបានជាលោឡាស្រែកថាលើស្រីខ្ញុំហៅអ្នកមកច្រៀងមិនមែនហៅនាងទៅចូលព្រៃហើយអើយអោបខ្ញុំហៅឲ្យអ្នកមកច្រៀងមិនមែនហៅនាងទៅចូលព្រៃអាណារំលោភរកខ្មោចអីអុយមើលទៅស្រីតសៃទាំងអស់តសៃតាំងពីក្បាលតាំងពីកតាំងពីដើមទ្រូងលោកដល់ពោះអុយខ្ញុំស្ៀបទៅទាំងអស់ប៉ះតែសាច់ហើយនឹងតសៃអត់ឆ្អែកទៀងទៅឆ្នាំក្រោយរត់តិចសោយគេយកទៅខ្វៃត្រង់តែខ្ញុំប៉ះកៃដៃដូចជានឹកភ័យក្នុងអារម្មណ៍ស្នាយខ្ញុំស្មានថានៅក៏មកទៅអើយថាឯងគិតប៉ុណ្ណាចំណាយជាយខាងក៏ទ្រូងរេដាច់រេដែរស្មានតែនៅក៏មកឥឡូវបានមកជួបនឹងខ្ញុំក៏មកតង់ស្គាល់ណាងអ្នកស្រីអ្នកឯងដឹងទេគឺអ្នកអាចារ្យអ្នកណាគាត់ថាទាំងប្រុសស្រីអុយគេហៅខ្ញុំសពថ្ងៃគេហៅតាអាចារ្យអាចារ្យសាលាអូចាំតាំងទៅវិញអ្នកកំឡោះពេលនេះខ្ញុំសុំមីសួរមួយម៉ាត់ហើយចុះស្គាល់ទេអាចារ្យសាលាដែលតាំងពីដើមនៅបឹងសាឡាងអុយខ្ញុំយកលុយទិញសឡុងរៀបចំខាងក្នុងថ្មីសាឡាងអ្នកទៀតមើលមកខាងមកខាងសាច់ដុំអាចារ្យរឹងពេកក្រៃមានៀងឯងចេះតម្រាស់ទីមានខ្ញុំនឹងលែងឈ្មោះទីស្មានឈ្មោះអាចារ្យរៀបរាល់ថ្ងៃអាចារ្យខ្ញុំអត់សត្វនៃខ្សែបានជួបនឹងស្រីជ្រៀងអាយ៉ៃទៀតហើយថយអ្នកអរខ្លាំងណាស់នេះលោកអាចារ្យសំលេងក្របួនជួនមានជាតិណាជួបសត្វអ្នកអរខ្លាំងណាស់នេះលោកអាចារ្យសំលេងក្របួនជួនមានជាតិខ្ញុំបានជួបនឹងលោកអាចារ្យទៀតក៏ប៉ុន្តែខ្ញុំកើតនៃសង្ស័យសង្ស័យសុំសួរទៅលោកអ្នកអាចារ្យតើមានបញ្ហាតែឯងត្រឹងស្ដីព្រោះខ្ញុំកើតដីសង្ស័យចង់សួរទៅថ្លៃឲ្យដំណើសាសួរចង់មិនអើទៅយកប្រុសទៅហែបុនកាពីព្រោះដឹងទេខ្ញុំអាចារ្យទៅណាមកណាធរឲ្យជាប់ខ្លួនអ្នកកាយអើអ្នកចាអ្វីក៏ដោយយើងមានក្បួនតោរៀនធរឲ្យជាប់ខ្លួនទើបបានសុខទៅជាតិក្រោយអ្នកក៏សុខខ្ញុំក៏សុខអពុកក៏សៅដល់យើងស្លាប់ទៅស្លាប់បាត់ទៅហើយប៉ុន្តែកើតជាតិក្រោយប៉ុន្តែយើងចេះច្រៀងអាយ៉ៃទៀតហើយហើយតាំងពីអពុកខ្ញុំលេបនូវទួលលោកអាចារ្យសុំឲ្យសង្ហាណាឯងឆ្លៀតអញ្ចឹងមិនដាក់មិន
មិនស៊ូមកទៀតនៅឲ្យខ្ញុំឆ្លៀតឆ្លេចដល់ណាឈប់សិនទៅអីអ្នកកំឡោះខ្ញុំបានស្គាល់ឈ្មោះមីលោកអាចារ្យណាឯងចាំរៀងទៀងសតតាអ្នកកញ្ញាចង់សួរឲ្យណាឯងស្ដីតើអាចារ្យមានប្រមាណបែបសុំឲ្យនៅសង្ខេបដល់ខ្លីខ្លីអ្នកកុំឲ្យនាងខ្ញុំមកសង្ស័យតើអាចារ្យនឹងមានប្រមាណយ៉ាងអាចារ្យហ៊ានស្ដីបើសភុតគេហាទៅសត្វមានផោះតាតើទីប្រមាណទេអាចារ្យបើទីខ្ញុំហ៊ានស្ដីអាចារ្យថាថ្ងៃមានសភុជាផោះតាអុយអាចារ្យមានប្រមាណមានប្រមាណចាប្រាប់កល្យាណថាមាន2ទី1អាទី2ចាហ៎ស្ដាប់បានទេទៀងសំណាងគឺអ្នកអាចារ្យមាន2យ៉ាងខ្ញុំមានទឹកកាងអសរជូនស្រីខ្ញុំមិនមែនសួតអញ្ចឹងទេតែកុំអង្គមានមាត់ចែងតែស្ដីឲ្យចង់មានមាត់ទុកធ្វើអីបិទសិទ្ធសេរីខ្ញុំអុយបើអានឹងមិនត្រូវអីទេស្រីមេចាំមើលខ្ញុំសាររើនឹងរៀបចំបើអាចារ្យនឹងអសរនឹងមិនចំប្រាប់ទៅមុំគឺអ្នកអាចារ្យមាន2យ៉ាងមានស្អីខ្លះទៅអ្នកកំលោះសុំឲ្យបងប្រឹងទៀងផ្ោះតាឲ្យចុះជំរាបណ້ອຍសំណាងអាចារ្យទី1គឺអាចារ្យអះនឹងជំរាបប្រាប់ទៅអ្នកមិនចង្អេតមិនចង្អាងអុយជំរាបណ້ອຍសំណាងអាចារ្យទី1គឺអាចារ្យអាចារ្យទី2អាចារ្យជ្រៅរៀបទៅពើឲ្យដឹងជាក់មានអាចារ្យជ្រៅអាចារ្យអ្នកយល់ពាក្យនឹងហើយឬនៅសុំឲ្យសង្ហាកែបងមើលរើមានមានប៉ុណ្ណឹងហើយមិនស្គាល់ផ្លូវអុយសង្ស័យពីអាចារ្យមាននាងឯងដឹងទេមនុស្សកើតមកម្នាក់ម្នាក់ចាដល់ចាស់ពីចិត្តទៅសត្វតែអាចារ្យអីអ្នកមើលទួនជើងទួនពីដៃលងៃលងាក់លងៃលងៃកលៃមើលទៅបែបចង្អាងអាចារ្យមាន២យ៉ាងអាចារ្យនឹងចាក់ពីចិត្តសឹកមានៀងឯងសង្កេតមើលចោះតាអាចារ្យខ្លះគាត់ទៅមានឆ្វាត់អុយទៅចាក់ពីទួងចិត្តនឹងសត្វតែអាចារ្យអូអូអាចារ្យជ្រៅនោះយ៉ាងម៉េចខ្ញុំបំពេញកិច្ចជំរាបទៅអ្នកអាចារ្យជ្រៅនឹងមិនមែនរះជំរាបទៅអ្នកចាប់ពីអាយុ18ហាតែជាអាចារ្យជ្រៅចាប់ពីអាយុ18អាចារ្យអើយអើអាចារ្យរឹកហឺហាសិទ្ធិថៃឲ្យតកាឲ្យពី18យាយនាងកំភៃសត្វតែអាចារ្យជ្រៅណ៎ឯងឆ្លែកដល់ណែមិនត្រឹមមើលទៅណែណ៎ឯងចង់ដឹងធေါ်អាជាផ្លូវទៅសួរអ្នកចេះទៅបានគេដឹងទេលេងនឹងមិនគាត់មើល3អ្នកពលមកស្រីប្រយ័ត្នខ្ញុំខាំងចូលលេងទាំងប្រការអ្នកអញ្ចឹងខ្ញុំមិនសុខនៃចិត្តនៃអីអាចារ្យចាប់ពីអាយុចិត្ត
អូយអាចារ្យជ្រៅចាប់ពី10ណេះ8ពាក្យនឹងខ្ញុំមិនយល់ទេប្រោះថ្លៃសូមរាយសម្ដីម្ដងទៀតណោចែកកៃទេជំរាបទៅមេបងមានស្នៀតចាប់ពីចិត្តនឹងទៅទៀតទិញធននឹងមិនចាំច្រើនអីពីព្រោះពួកដាល់នឹងវាស្ទួតត្រូវយើងពាក់មួកអត់ទៅថ្ងៃខួរក្បាលនឹងអត់ដើអីនិយាយអីអីច្រើនតែភ្លេចជីតាខ្ញុំមិនក៏អីចឹងដែរចាពីតាមគាត់ចេះធ្វើអាតូមិចដល់ចាស់ទៅគាត់ស្ទីភ្លេចមិនដឹងជាធ្វើរបៀបយ៉ាងណាម្យ៉ាងទៀតចាស់មៀតនៃយាយដេកមកមើលមកមាយក្លាប់កាត់ថាអូយតើខ្លាំងទៀតចឹងហើយតាយតាដេកយកទៅចាំតភ្លេចឯ18នឹងមិនស្ទក់ទោះ3ដេកលក់ទោះច្រើនឬមួយតិចម្ដងពីរដងអាតីភ្លេចខ្ញុំចាក់ញែកដូរជាចៃអ្នកពលមកមិននៃសំរុំអ្នកចាំមើងងាយខ្ញុំជាស្រីអីចុកមើងងាយអ្នកធ្វើអីអូនបើត្រឹមតាមនឹងជាស្រីអ្នកកុំយកប្តីទៅវាស្រាច់ហើយទេនិយាយហ្នឹងមានបានការអ្នកឈរបង្កាត់ចិត្តបង្កាយបង្ហោបង្ហែបង្ហើបបង្ហើយពាក្យពេចន៍ត្រង់នេះវាអង្គំទៅណែឯងពលពាក្យមានបានការត្បិតអីកញ្ញាសួរឲ្យត្រង់ទៅណែឯងពលពាក្យកាន់មកបើអីលើមានខ្ញុំមិនសឹកចិត្តអូអ្នកតាយអូនចាមើលទៅខាងក្រោមក៏ទ្រូងទៅស្វាត់អើអត់ស្វាត់ចាំហើយអោបណាណៃអើយយានាងខ្លួនត្រង់ឆ្កឹងដូចមន់ឆ្កាងមើលទៅណាដែលត្រង់ស្វាត់ស្ទាបពីខ្នងស្ទាបពីរៀបស្អីពីផ្សាក់ហុកថាម៉េចមិញហុកថាស្ទាបពីខ្នងស្ទាបពីខ្ញុំស្ទាបដែរអីខ្ញុំស្ទាបបថាបថាស្ទាបបន្តិចបន្តិចកែងលោប៉ះលើខ្ចៅអាតូមិចអ្នកផ្ទុះដឹងអូយតូមិចហឹមអីសូមអភ័យតូនអ្នកនាងស្រីយល់ដោះសំដីសូមទៀនមេតាមើលទៅតាមជាតែឯងស្វាត់បែបមានចូលចិត្តដេកតាផ្ងាដេកណាស់ស្វាត់នៅស្រីមួយគួរអណិតបានជាអ្នកស្វាត់មកពីអាសាដេកថ្ងាអុចពេលយកច្រាំងធ្លាកម៉ាអេចូលមកតាមណាអ្នកធ្លាសរុងដល់ទៀតទៅប្រុងសរេឯងបាត់បុំបេបច្ចេញពីស្តុងអីបុំបេស្រីបុំបេអាមុខមកហើយបច្ចេញពីស្តុងមកទេអុយកលេកមើលទៅក្នុងឃើញស្ទុំស្ទុំដូចចពុះទាអីពោះអាក្រក់ម៉េចចពុះទាអីមកនៅក្នុងមុំមានឯកធៀមវាល្ងាចដល់ចោលឆ្មាវាពាន់ដាក់លើក្បាលដេកហ្នឹងចង់នេះអីអត់ដល់ឡងឡាឆៃនេះឲ្យតែច្រវត់អញ្ចឹងណាជាគេទៅធៀមទៅអាននាងហើយអឺនាងថៃណោះលឹកសំណោះ
ដល់ឲ្យឈ្នៀងអេតែគាត់សំណោះបានឈ្នៀងអូអាណាត់ទេអញ្ចឹងហ៎អានាងហើយអើនាងពាក់ឲ្យឆ្នោតឈ្មោះឲ្យឈ្នៀងណាអុយខ្លួនវាក៏ចិត្តតាចេញប្រាប់យាយណាងឯងដែលរាបានជាននេះយាយណាងឯងធ្វើមិនដឹងឥឡូវបានជួបយើងពីរអ្នកមើបញ្ជាក់អ្នកកុំខឹងមើជួបគ្នាក្នុងពេលនឹងណាឯងចង់លេងពីរឿងអីសួយចង់វែងជូនវែងបើសិនចង់ខ្លីជូតខ្លីបានអត់ចង់ខ្លោងក៏លេងខ្លោងអ្នកកណ្ដាលរងលេងអះអះដៃតើតើណឯងថាជើងខ្វាយខ្វាយដាច់សរសៃឈប់លេងមកដល់យ៉ាងបងជូនចាំមើលកាត់ដល់ពេលនាងខ្ញុំគូឆ្លើយឯឆ្លងដល់ពេលនាងខ្ញុំគូឆ្លើយឆ្លងបងឲ្យតែបាននៃជួបបងម្ដងអូនចង់សួរឲ្យស្ដីចុះសួរចុះសួរចុះកុំតែឲ្យសួរពីបល័យចង់បល័យជាមួយឲ្យស្រីចង់សួរពីអីខ្ញុំឆ្លើយពីនឹងចង់សួរពីទួនខ្ញុំប្រាប់ទួនចង់សួរពីរឹងខ្ញុំប្រាប់រឹងអ្នកអាចសួររឿងស្ទុំរឹងអាកន្លែងនឹងខ្ញុំប្រាប់អានឹងងៃបានទាំងអស់ស្អីអាកន្លែងនឹងហ្នឹងកន្លែងកន្លែងជ្រៀងហ្នឹងអូកន្លែងជ្រៀងនេះហ៎មិនអីទេអ្នកមានអញ្ចឹងអូនសួរទៅងៃបងប្រុសបងប្រុសណ៎ឯងចាំឆ្លើយតបពីព្រោះនាងខ្ញុំកើតនៃសង្ស័យបាទសួរតិចទួតស្គួតស្ដែងចាស់មិនមែនសួរប្រោសយកទៅធ្វើប្តីអត់ស្ដួចស្ដើងខ្ញុំចង់សួរឲ្យអ្នកឯងព្រះណាហ្នឹងវាស្ដើងតែអីស្អីស្ដើងប្រហែលតិចទៅគេថាសំនួរហ្នឹងវាស្ដួចស្ដើងមិនមែនធំដុំទេខ្ញុំនិយាយពីសំនួរហ្នឹងចាំមិនគាត់ថាហ្នឹងអាស្អាតឆ្លោតតែតិចតែបាត់ហ៎តិចតិចតើអីតិចតិចតិចមិនដូចធ្វើពូណែមកឲ្យស្រួលពូណាមកលេងជាមួយខ្ញុំអត់មានលេងបន្លំទេខ្ញុំបន្លំកុំភ្លេចតខាន់ឲ្យរត់ដៃណៃទេនេះចាំទៀតខ្ញុំរត់ទៅអាគ្រុបហ្នឹងអេអា1 2 3រត់ដៃណៃ1 2 3គ្រប់ទៅអីគេហ្នឹងងើបពីដេកឃើញណែឯងដើរចេញមកក្រៅផ្ទះយូរក៏ទាស់ទៅផ្សារមកកោដុំស្អីខ្ញុំធ្វើចាទៀតជួយដល់មកទៅទឹកមាត់ស្អិតជាប់បែបណាណែណែកុំចេះតែនិយាយពេកខ្ញុំរឹងតឹងល្អណាស់មែនមែនបើញ៉ាំស្មានឯងធ្វើអញ្ចឹងទេអ្នកណារឹងប៉ឹងខ្ញុំណាវាគ្មានទៅរឹងខ្មោចទេមិនគិតថាមិនរឹងបើដូចជាខ្ញុំបានមនុស្សរឹងប៉ឹងស្អីរឹងអាខ្ញុំឃើញឯងមុនជ្រៃម្លាក់ម្លាក់ហ៎ជ្រៃឲ្យម្លាក់ម្លាក់ថ្ងៃសិលស្អីថ្ងៃសិលចឹងហ៎អើអាយតែថ្ងៃសិលជ្រីងលែងឡាក់អាខ្ញុំដាក់ចិត្តដាក់កាយខ្ញុំស្មាទានខ្ញុំអ្នកធ្វើបុណ្យកុំច្រឡំចាំថ្ងៃមុនថ្ងៃទី9ដែរនោះអាទី9ហត់សិលមិនទី8អាហូចថ្ងៃទី9ទៅម៉េចឃើញកកបាក់ចុះក្រមកអាកកអូឯងបើយកមិនបោជាព្រះទៅភ្លឺគិតមើលមិនទួនកកបងងំទៅភ្លឺអីបោជាព្រះអត់គេបោជាព្រះជារឹងប៉ាំងឯងទៅជាទុំកគេធေါ်ចូលដល់ទួ
ហុកគេហើយអ្នកស្មានឯងស្មានតែនឹងធေါ်មកណាស់ដែលវាយាប់នឹងគេប្រមូលធေါ်មកគេញុំញុំធေါ်នោះអើយញុំញុំទៅវាផ្ដុំនឹងគេគាស់ធေါ်ចេញមកមេអត់យីយូយូទៅគុកមកមេទៀតមកមេទៀតអស់ធေါ်ចេញពីខ្លួនដូចអ្នកឯងធေါ်នៅក្នុងខ្លួនអញ្ចឹងតាណាគាស់ដល់ធေါ်មែនតើនោះលាន់មាត់ហើយអើយយំតែណោយូយយំតែណាជយនធေါ်មិនញុំមិនចេះយីធေါ်គេមិនចង់មកមកសភៅមកសត្រាអឺអូដល់គេមើលម្ដងទៅសត្រាលឹករឹតហ្នឹងផុតមួយគេដោះចេញមួយអោះបានគេមើលបន្ទាប់ទៅទៀតបន្ទាប់បន្ទាប់អញ្ចឹងទៅដល់ញឹកដឹកទឹកមកទៅមកមើលទៅមើលមកមើលទៅមើលមកដល់នេះមានឯងថាមើលទៅរកចងសត្រាទុកកើតដាក់សត្រាចោលធ្វើម៉េចធ្វើទៅស្អីគេដាក់សត្រាចោលធ្វើម៉េចធ្វើទៅម៉េចឲ្យមើលម៉េចមើលទៅអ្នកឯងវាចាំមិនកុំខាមើលម៉េចមើលទៅឲ្យធ្វើម៉េចធ្វើទៅធ្វើពើស្អប់អាពាកយកធေါ်មកញុំនេះវាមិនដាស់ណាគេយកធေါ်ញុំនេះធေါ်ចូលទៅប្រជុំគ្នាវាមានបល័យសង្កត់ដូចសង្កត់មកគ្នាចែកថាអុត្រមំបានិបាត្រេណៈសរំភេតេញយោអ៊ីសយេតនិយៈមលបៈបតេនិញសមសក្តិមបរាកម័យអីមានស្ទឹមទៀតអានេះសង្កត់ដល់មកសុទ្ធសក្រិតអីដល់មកសុទ្ធសក្រិតវាចូលទៅក្នុងបល័យអាមិនអូមកប៉ះប៉ះឆ្មាលោតចាប់កដុំកុំស្ដេចខ្លាប់កុំដេចគ្រួយកដុំចុះបល័យស្មានស្លាប់បាទនិយាយស្រួលបុលខ្ញុំជានារីបាត់តែខ្ញុំមិនចេះបល័យក៏ខ្ញុំមកដែលសូពាកអីគេលៃខាងនេះមែនអូមកប៉ះប៉ះអូមកប៉ះប៉ះឆ្មាលោតចាប់ឆ្មាលោតចាប់កដុំកដុំកុំស្លេចផ្លឹកកុំដេចត្រួយកដុំធូអកដុំធំចុកកដុំចុកកដុំអីកដុំកដុំចុកកដុំនឹងពាកបល័យគេថាកដុំកដុំដូចពាកកដុំភីកដុំភីកដុំពីរកដុំពីរអើវាមានក្ដុំកក្ដុំខក្ដុំកក្ដុំខងចឆក្ដុំថស្អីទៅរហូតអាអើយមកតួអសរហ្នឹងគេអានជាប់ទៅរហូតជាប់រហូតណាទេខ្ញុំវាធ្លាប់ស្ដាប់ដែររឿងតួអសរហ្នឹងប៉ះរឿងក្ដុំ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 ពាកក្ដុំនេះពាកមកពីពាកក្ដុំពាកក្ដុំអើអូយអាក្ដុំថាដុំថានឹងគេថាគេអ្នកថាទេធម្មអឺដូចតែខ្ញុំថាអញ្ចឹងក្ដុំអញ្ចឹងទៅដល់ដល់ខ្ញុំអត់និយាយខ្ញុំថាក្ដុំថាក្ដុំថាក្ដារមិនធំអូក្ដារធំហុចហុចក្ដុំអើយអូនចាំបើចាំដឹងតិចទៅណាស់ហ្នឹងបាច់ទេខ្ញុំបាច់ចង់រៀនទេបាក់បាក់អត់បាក់អាកន្លែងហ្នឹងហ៎មើលតាមសក្រាតទីគេនេះនាងឯងដូចជាអ្នកចេះធွာអដាអាដែរធ្លាប់អត់ឯងសោតអីទេសនាខ្ញុំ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 ព្រមជើងក្រែហ្នឹងអើចេះដែរចាចេះតាសុំបន្តិចមើលបាននេះខ្ញុំបាទងាត់ចេះយូរអីហ្នឹងងាត់មិនឲ្យឲ្យសោតឥឡូវមើលមើលសុំមើលបងឯងចាំទេអើខ្ញុំទោះសោតចប់បានមានទេណាខ្ញុំចេះសោតហើយណែសាអេអត់មានហើយណែសង្ហាំ
ប្តីប្រំអោនបង្គំអារតនីអីដូចស្អិតម៉េចនេះវាខ្ញុំហូបហុកហ្នឹងហូបហុកចាបានហើយប៉ុណ្ណឹងប៉ុណ្ណឹងចាំទេនិមន្តដឹកគុំអយ៉ាងសង្កបេណធម្មតាធម្មទេសនាចប់តែប៉ុណ្ណេះលំដាប់ទៅនេះសុំលុយឆានត្រត្រោយើចាំអូចាស់ទេស្អីអូចាស់យើងមានតែចេះធោះអីវែងជានេះដូចលោកសាក់នោះងាប់ហើយហើយចឹងមកទៅដល់ខ្ញុំព្រមជើងក្រែខាខ្ញុំស្មានចេះទេអានិយាយឯងស្ដើងស្ដើងប៉ះស្អាតផងខ្ញុំទៅមិនរួចទេអ្នករៀងខ្ញុំវាឆ្វេងឲ្យតែប្រពន្ធធ្វើប៉ុណ្ណឹងឲ្យយ៉ាងយូរមកទឹកងាប់បាត់គេថ្ងៃមុនឯងកុំសិលច្រឡំហាកុំសិលច្រឡំឲ្យសោះបរទេសអាពួកអៃរ៉ុបអីពួកខាអៃរ៉ុបប្រទេសអៃរ៉ុបពួកមេរ៉ុបគាត់ប្រសាខ្ញុំប្រសាថាម៉េចថាតូចស្ដែងទេអាក៏ប៉ុន្តែអាដូចជាមានរសជាតិអាថាខ្ញុំមិនឆ្ងាញ់ហ្មងទេគេគេតែគេឃើញអ្នកឯងស្គមអញ្ចឹងគេច្រើននិយាយចេះគេនិយាយហ្នឹងជាប្រស្នាទេគេថាអ្នកឯងមានរសជាតិហ្នឹងពេលដែលអ្នកឯងងាប់ទៅហ្នឹងគេធ្វើម្ហូបអាហារហ្នឹងវាបានគេហូបដែរមិនមែនទេខាងផ្នែកខាងប្រទេសអឺរ៉ុបហ្នឹងគាត់ស្រឡាញ់តែរៀងស្ដាងស្ដាងដូចខ្ញុំអញ្ចឹងគាត់ថាស្វែងអញ្ចឹងគាត់ស្រឡាញ់ណាស់អូយខ្ញុំរៀងហើយប្រពន្ធស្ដាងលោកអើយថៃបាក់នៀបអមៃតាបាក់នៀបវាស្ដាងមើលទៅប្រវែងហ្នឹងសោះមើលអ្នកឯងមកហ្នឹងចូលយើងប៉ាន់មើលអាហ្នឹងវាអីស្អីទៅបាក់នៀបទៅវិញវាដោលទៅដល់នៀបស្អីដោលធ្វើបើទៀតវិញណែណែគាត់ណែឯងដេកទៅលិតជង្គង់ចុះឡើងចុះឡើងទៅបាក់នៀបអូមើលដៃហ្នឹងហើយដៃណែឯងមានប៉ុនណាមែនហើយមានប៉ុនអីខ្លះទៅធ្វើស្រែក៏ធ្វើបង្កើតលក់ដោយលក់បង្កើតដៃហ្នឹងបានដល់លុញទៀននេះបានដល់លុញទៀនអត់ស៊ីលុញទៀនអូយខ្ញុំអត់ចេះលុញទៀនអត់ចេះរស់ស៊ីលក់ដោយអីលុញទៀននេះចឹងផងយកអាក្មួនសត្វទៅមកធ្វើចេះលុញវាអូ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 ប៉ុន្តែកុំលុញអាធំលុញវាមិនផាក់ទេណាទូអីស្អីអ្នកណាលុញគាត់តែលុញទៀងលន់មាត់មើលតែអីត្រាត់ដឹងនេះក្មួនសត្វផ្ទាត់ដៃយើងឆ្ងល់ណាណាគាត់មើលក្មួនសត្វណាអ្នកឯងលោមមើលតែតែចាំចាំអេបងឡាប់ទេតែនិយាយមកនេះលាត់បាទដល់ស្រាប់ហើយនន់មកឲ្យធ្វើមុខទៀតកាលអានេះតឹបតឹបទៅមួយនេះនេះទៅគេទៅណាពួកវាមកពីនេះអីទៅតឹបទៅទៅណាគេយកឯងនំលាត់ចេញយកមកផ្ញើអឺប្រហែលឯងវាទន់ខ្លួនដែរខ្ញុំក៏ស៊ីអានោះដូចលំងីលើមិនខ្ញុំ
ញុំដឹកឃើញហើយគេផ្ញើពីអឺរ៉ុបមកហ៎ពីអូស្ត្រាលីអូស្ត្រាលីអូមកឯងអញ្ចឹងបានទៅទុនខ្លួនតែម្នាក់ឯងមកពីបរិភពតែម្នាក់ឯងគ្មានចែកអឺរ៉ុបនេះទៅសាលខ្ញុំទៀតណាសាលខាងម៉េចទៅសាលតែយីគាត់នេះខ្មែរទេវើយម៉េចខ្វះទៅស្លឹកជាកូនជ្រូកហ៎គាត់មើលមកខ្ញុំខ្លួនមូលហ្នឹងគាត់ថាបើតាជាធំតិចកូនជ្រូកសុទ្ធព្រះឯងឯងជាមនុស្សយកតែម្ដងកូនជូកឲ្យពួកម៉ាក់ខ្ញុំមួយទៀតឈ្មោះមើលហ្នឹងក៏ដល់ដែរអានោះចឹងហើយគាត់អាអាចឹងប្អូនខ្ញុំនេះអាហ្នឹងហ៎គាត់ចង់បែកអីហ្នឹងអើតែមើលអើអើមិនក៏ហៅគាត់អាហៅស្ទាក់អាហើយបន្តិចទៀតគាត់ងាន់មិនចាក់ជាតិមកប្អូនយើងវិញហៅស្ទាក់ទៅហើយទៅយើងឲ្យឆ្លាតគេមិនដែរអញ្ចឹងទេគេគោរពចាស់ទុំគេតែងតែដឹងគុណចាស់ទុំរួចឯងឯណាតែជាហៅស្ដាប់ទុកវាមិនដែរដឹងគុណចាស់ទុំអ្នកឯងត្រូវធ្វើម៉េចដឹងគុណចាស់ទុំដឹងគុណចាស់ទុំឃើញចាស់ទុំឲ្យលំទោនមានបច្ច័យជូនបច្ច័យមាននំចំណីលើកជូនគាត់ឲ្យសំពះឲ្យយ៉ាងណាយកនំទៅជូនចាស់ទុំខ្ញុំយកពីខ្ញុំគោរពចាស់ទុំដឹងគុណចាស់ទុំខ្ញុំយកនំមកវិញម៉េចចឹងមាននំខ្លះវាប្អូននេះទៅគាត់ហូបទៅឈឺហ្នឹងអបងចេះតែផ្ដេសផ្ដាស់គាត់បាយអូយចិត្តាខ្ញុំមួយគាត់ដេកឈឺឈឺស្រួលចាក់ខ្ញុំទៅសួរណាខ្ញុំថាម៉េចទៅតាអន់នេះនៅគាត់ជេរខ្ញុំជេរថាម៉េចទៅយេដូចមកអាក្មួយចង្រៃអាចៅចង្រៃអូបើឯងមិនជួយមើលអញទេកុំចាក់ផ្លាក់មកសួរអញថាអន់នេះនៅអញមិនបើសួរហើយសួរយកអត់នឹងបានតែក្តីថាគាត់នឹងវាកាន់តែយ៉ាប់ហើយណាអញបានតែសេចក្តីថាយ៉ាប់ហ្នឹងមានដឹងថាអននឹងវាធូរជំងឺឯណាគាត់ថាអនសោកនៅតែឯអននេះនៅវាគាត់ថាយើងចង់បានគេគាត់មកសួរអញថាអននេះនៅអូស្មានតែយើងសួរថាអននេះនៅអាឲ្យគាត់ស្លាប់ហ្នឹងហីហ្នឹងហើយអូគាត់មិនយល់គាត់មិនយល់ចាមានតាតាខ្លះគាត់មិនយល់តាគាត់យល់ដែរតាដូចអ្នកផ្សេងក៏ចេះបើចឹងតិចទៀតអូនណាចាជើអូនព្រីងគិនពួកចងហ៊ីងកើកុំអស័យកើតលោកប្រោកទុំម៉ែកព្រីងគិនពួកចងហ៊ីងកើកុំអស័យចុងកដុំឆែបកង្កែបអាំងកមុំខែប្រាំងអាចដាំងជួហើយហេគ្រូគ្រៀតណាស់គ្រូអីដូចជាអាចឈៀអាចអភិមអាចអីនោះគ្រូគ្រៀតអីយើងមិនសំដៅទៅលើអានឹងទេអីទៀតហើយញ៉ាំឥឡូវបានជួបសំនាងស្រីស្រីចង់លេងកន្លែកណាចុះសួរហើយសួយទៀតឲ្យខ្ញុំឆ្លាក់ឆ្លៀតខ្ញុំដោះសាមើលរើសពាកមួយតងាយើងពិភាក្សាទាំងពីរអ្នកអាចឯងគួរពេញនឹងអ្នកស្វិនចូលបងនេះទៀនឆ្លើយបាញ់ចាក់មកបើសិនជាសួរអ្នកសួរបញ្ជាក់ចង់ដឹងសំដីឥឡូវខ្ញុំសួរថាទឹកយើងហូបទឹកហូបឬយើងផឹកផឹកតាមណាអ្នកសំនាងស្រីអូ
មើលណាឯងឆ្លើយសំដីផឹកតាមណាប្រាប់មកខ្ញុំផងអូមិនអីទេអ្នកកំរោះចាំស្ដាប់ខ្ញុំមីមុំនឹងសងសុំជម្រាបទៅវិញប្រុសបងម្ដងឲ្យអ្នកអស់សង្ស័យទឹកហូបឬក៏ទឹកផឹកខ្ញុំប្រាប់អ្នកឲ្យអស់សាច់ក្តីខ្ញុំជម្រាបទៅអ្នកប្រុសថ្លៃអាស្រីវាផឹកតាមមាត់តាមមាត់មិនត្រូវបោះថាអត់ខកវាទៀងតតឥឡូវអ្នកឯងផឹកតាមមាត់បើចេញពីមាត់ធ្លាក់ទៅត្រង់ណាអេឥឡូវទៅពីមាត់ទៅធនាគារមិនអីទេអ្នកកំលោះស្រីស្រស់ប្រាក់សង្ហាផឹកតាមមាត់ចេញតាមណានេះអាបន្ទាប់ពីមាត់នឹងដល់ត្រង់ណាក៏តប្រាប់ទៅសង្ហាថាបើកកនេះចូលត្រង់កកនអាត្រង់កកអាត្រង់នេះស្អីវិញយកនេះនេះត្រង់ត្រង់ដល់ត្រង់ត្រង់អ្នកកាយអើណាអ្នកស្រែកចំទៀលអាលុងអាលុងដល់ទឹកធ្លាក់ដល់ត្រង់ផុតពីត្រង់ដល់កណាទៀតចាំស្ដាប់មីខ្ញុំឲ្យបានសំលៀកបានជូនដល់ញាតិបាទពីធូងធ្លាក់ដល់ណាទៀតខ្ញុំឆ្លៀតប្រាប់ថាដល់ក្រពះត្រូវម៉ាច់ត្រូវមកអត់មានខុសប្រពន្ធកញ្ចក់អ្នកឆ្លើយនេះបានជាច្បាស់ដល់វិចិញ្ញីពីក្រពះអាពួកទឹកនឹងនាំគ្នាទៅតាណាទៅណាទៀតសួរទៀតខ្ញុំប្រាប់តើអ្នកមានខ្ញុំនិយាយអស់សង្ការពីក្រពះរហូតដល់ណាខ្ញុំប្រាប់ថាដល់ពោះដល់ពោះអើក្រពះហើយពោះនោះឆ្ងាយពីគ្នាយកដល់ណាទៅទីខ្លួនឯងតែដឹងមានអីខ្លះក្នុងខ្លួនហើយធ្លាក់ទៅដល់ត្រង់ឯឯណែណែណែពោះទឹកអានេះអាផ្លោពោះទឹកដល់ពេលដល់ផ្លោពោះទឹកអ្នករស់នឹកទៅពីអានទៅត្រង់ណាទៀតមិនអីទេខ្ញុំឆ្លៀតចេញពីពោះទឹកទៅដល់កំរងទឹកនោះទៅដល់កំរងទឹកនោះអើបើចឹងសូមបញ្ជាក់អ្នកខាងនេះបញ្ជាក់សួនញោមដល់ផុតពីកំរងទឹកនោះអានឹងវាទៅត្រង់ត្រង់ណាទៀតអើជួយជួយអីគេសួរចាំដឹងយើងជាមនុស្សឲ្យដឹងត្រង់ថាទឹកវាទៅត្រង់ណាចឹងទៅត្រង់ណាបញ្ជាក់ខ្ញុំលែងទៀងខ្លាចខ្ញុំជម្រាបបើសម្បានញាតអញថាឥឡូវហ្នឹងអាពីកំរងនោមទៀតអត់វិហារអត់ចូលតាមសរសៃអាបំនឹងអានឹងដឹងចឹងហើយអាទឹកវាមិននៅបានប្រមាណថ្ងៃដល់ពេលវាច្រោះចេញពីទៅសៃចំជើងចេញទៅតាមប្រឡោះណាគេមិនខ្លាចទេអ្នកស្មានសម្បត្តិមហាត្រង់នឹងមិនឲ្យសង្ការតាហ្នឹងវាចេញតាមច្រកណាទឹកហ្នឹងចេញតាមច្រកណាខ្ញុំប្រាប់ថាចេញតាមច្រកហ្នឹងយេគេមិនមើលច្រកនឹងចេះតាមច្រកនឹងដល់ហើយសួរបញ្ជាក់អាច្រកនឹងទុនឬមួយក៏វារឹងចាំដឹងពីអាកន្លែងច្រកនឹងចោះច្រកទៅមានប្រប៉ុណ្ណាចោះវាមានធំល្មមល្មមពីចាស់សួរចម្លើយម៉ែប្រាប់ទៅថាអូយវាមានចេញតាមច្រកណាខ្ញុំបាក់តាចេញតាមច្រកនឹងទៀតនឹងអាដៃហ្នឹងណាអីច្រកអើយអើច្រកឆ្លើយកំខក
តំអ្នកជ្រៀតទី1ចេញតាមណាទៀតចេញតាមរោងអ្នកសំណាងស្រីជើងបែកញើសនោះហើយសល់ពីនឹងអត់មានទេតើនៅបើទៅតាមប្រឡោះណាអ្នកឯងរត់ដើរទេតាមសាអុយវាចេញទៅតាមលូហេគាត់ម៉េចអានឹងរបស់មីងឡើងអានេះមែនរបស់ពូអាខ្វាអូចូលយើងតែបាត់ជើងទៅមិនទៅតាមលូអើតើដឹងតាមលូដែរចាំបាច់សួរទៀតអើខ្ញុំអើកមើលឡើងគោះហៃអាដែលលូគេជីកជីកតាមខាងព្រៃអើលូមកចាំបាច់អើកមើលថាកុហូហូទៀតណាខ្ញុំអើកហើយខ្ញុំទៅទូឃើញលូនឹកដល់គុណគ្រូឲ្យចុះលូអីហូតញឹកមែនអឺឡើយ៉ាអីចុះឯងទៅមើលលូត្រង់កំពុងធ្វើអើចុះវាហូតជាការធំតាមឯគាត់អាឡៃទៅថានោះអីហូតលឿនម្លេះហ្មងអើយ៉ាដឹងមនុស្សយើងម្នាក់ម្នាក់វាមានអវៈជីវៈតានេះគាត់វងឆ្ងាយអើយើងឲ្យដឹងអាកាលណាយើងស្ទះដូចថាផុតទៅជួនណាអួលទឹកតាមវាធ្លាក់ពីងាត់ទៅចូលពងកចូលពងកទៅវាធ្លាក់ទៅថ្លើមជ្រោះហើយបានវាមកអ្វីស៊ីក្កែនោមនេះបានធ្លាក់មករាំងជ្រោះដល់ទៀតបានធ្លាក់ពីអាផ្លោមនោះមកបានយើងវាទៅសល់មកតាមនឹងបដាយយើងបដាយខ្ញុំមកអើយទៅសល់តាមនឹងបដាយបដាយទៅសល់តាមស្អីមានអាចតែខ្ញុំអើទៅជុំខ្ញុំហូរខ្ញុំទៅនៅថារ៉េះរ៉េះអញ្ចឹងមានពួកខាងចុកលូគេមកមកធ្វើម៉េចគេមកចុកមកគេខ្លាចវាគោកទឹកគេនៅកកសន្ទុះមកខ្ញុំទៅទៅចុកឲ្យគេនៅនៅនោះពីរនាក់ទៅយកឆ្នោតមកវិញយាមតែរ៉ះណាអូដល់ដល់ចុកចុកអាទឹកហូរហ្នឹងចុកដល់ដល់ឈប់ចុកហើយហ្មងយកទៅទួតហ្មងអីខ្លាចយកឆ្នោតចុកព្រោះសោះក៏ហើយទៅយើងយើងបាញ់ទុកឆ្នោតណាឯងទៅមើលទំនុកគេធំធំស្អីទឹកហ្នឹងវាហូរខ្លាំងហូរវាវាមិនទៀងទេជួនណាវារត់រត់ជួនណាបើមកមកតាមតែកម្លាំងទឹកវាវាវាខ្សោយវាខ្លាំងហេតាសាឡាត់អើយខ្ញុំវាដឹងអស់ហើយបើតែខ្ញុំជិលខ្ញុំជិលយ៉ាងម៉ងយើងជាមនុស្សត្រូវដឹងអីដែលជាគ្រឿងហូបចុកនឹងត្រូវប្រយ័ត្នដឹងទេតើវាទៅត្រង់ណាអីត្រង់ណាយើងត្រូវប្រយ័ត្នពីព្រោះការឆ្លាប់អ្នកណាក៏ដោយក៏មិនចង់ស្លាប់ដែរអ្នកឯងចង់ស្លាប់ទេគេអើយចង់អ្នកណាចង់ស្លាប់ចង់តែរស់ហ្នឹងហ្នឹងហើយចង់រស់ដូចគ្នាហ្នឹងណាហើយចង់មិនសួរទៅអីអើខ្ញុំសួរចង់ដឹងអ្នកឯងអាយុប្រមាណឥឡូវឥឡូវនេះបាទល្មមហ្នឹងតាប្រមាណ62 62 62ប្អូនខ្ញុំនេះចឹងអាបងប្អូនខ្ញុំ63 64ហើយអញ្ចឹងបាទសាច់ណាស់ដៃរមិចទីនេះដូចខ្ចីជាងមុនណាសាច់សាច់ខ្ញុំអត់ជឿបងឯង63 64ទេវាខ្ចីជាងមុនហើយពីព្រោះអានឹងដូចយើងខាត់ណាខាត់យូរយូរទៅវាលោមហ្នឹងអូខ្ញុំដល់ខាត់ញឹកពេកដូចពោះប្រេងហ្នឹងហើយអាលោមហើយខាត់ស្អីដូចពោះប្រេងនិយាយសាច់ហ្នឹងខាត់យូរយូរឡើងដូចពោះប្រេងហ្នឹងផ្លិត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 អីយើចង់ថ្ងៃហើយគោម្លឹងម្លឹងវាចឹងអាវារត់ដូចអាទៀបភ្លើងបាត់ធ្វើដៃហ្នឹងក្រក់មិន
អីខាត់យូរយូរដោយពោះប្រេងបងមើលជាធម្មតាទេតែប៉ុន្តែគ្រាន់ថាបងឯងហ្នឹងអាយុប្រហែល63 64នេះអូយថ្ងៃណាកំនេះទៅលេងផ្ទះខ្ញុំហើយហ្នឹងខ្ញុំនៅពេកនៅហ្នឹងតើអញ្ចឹងបាទហើយមានស្អីខ្លះទៅបាទឲ្យខ្ញុំលេងខ្ញុំដាំផ្លែឈើតបែកខូចឆ្មាអញ្ចឹងត្រីពីស្រះអូយមានចាំត្រីចាំត្រីប្រាគេឲ្យចាំត្រីឆ្ដោទេអុយដាក់ស្អីឲ្យវាស៊ីទៅញ៉ាំពីដើមគេឲ្យដាក់ប្រគួនកាលដាក់ប្រគួននោះវាធូរណាស់ហើយអាទឹកមកប្រផាប់ប្រផាប់ហ្នឹងហើយលេងខ្ញុំទៅទៅទៅបាត់ជើងប្រគួនអ្នកអូយកលាក់ក្ដុកមកអ៊ូហ្មងមកធ្វើកញ្ជោហ្នឹងទៀតជាហោតបាក់ខ្ញុំចេះច្រងតន់ណាស់ហើយហោតបាក់ច្រងតន់ច្រងស្អីច្រងសាក់មើលវាតបាក់វាជើងខ្ញុំបាទបងអត់ខូចមកបងប្អូនខ្ញុំស្រីស្រីម្នាក់ទៅទៅខោះជើងនោះឯងស្រីទៅទៅវារត់តបាក់ទៀតវាដាច់ឆានមាត់គ្នាវាចាស្អីមាត់គ្នាវាមិនយើងយើងនិយាយទៅវាដូចវាស្រែកក្នុងទឹកចប់ចប់ចប់យ៉ាងណាវាស្មានយើងមាត់ដល់វាអញ្ចឹងណាមាត់គ្នាវាហ្នឹងហើយខោដាអត់អត់ខោទេអ្នកអុយតលីតាក់ខ្ញុំចាមានមានស្អីហូបទៅបានគេឲ្យខ្ញុំទៅមានមានអីខ្លះចេកណាំវ៉ាចេកកំបោងហូចសិតតែផ្លែឈើអត់មានជាតិគីមីណាចាចាអូចេកកំបោងសបោអ្ហាកំបោងណាចូលចិត្តចេកកំបោងណាបាទចេកកំបោងចូលចិត្តហ្នឹងទៅទៅចាំខ្ញុំឲ្យអ្នកឯងមកស្ទងបើខ្ញុំអត់ចូលចិត្តអាកំបោងកំបោងភ្លុកទេអាកំបោងភ្លុកកំបោងភ្លុកអត់ផ្អែមទេអាកំបោងភ្លុកប្លុកខ្លាំងណាស់ទេបងពួរផ្អែមជាងណែចាញ់អាបងភ្លុកអុយអាស្អីអាបងភ្លុកអីមិនថាបងភ្លុកមិនញ៉ៃមើលដល់ខ្ញុំមនុស្សលោកគួរគេហៅបងភ្លុកបាទភ្លុកណាស់អាខ្ញុំស្ដាប់ឮប្រហែលតោះឮសូរតែបងភ្លុកបងភ្លុកបងភ្លុកគេហៅបងភ្លុកអើកុំនិយាយងាប់ពេកខ្ញុំមិនមែនតាដើមនិយាយខ្ញុំមិនដាច់ខ្ញុំតន់ហើយនិយាយមានងាយងាយមុនឃើញជីលម៉ក់ឃើញឃើញណាខ្ញុំឃើញជួបចិត្តណែបែកនៅអូខ្ញុំទៅតែមើលគេជួបត្រូវចាចាដល់ដល់អញ្ចឹងមានងាយឃើញខ្ញុំឃើញលោតថាថាពីលម៉ក់ទៅទៅដល់ហ្នឹងស្រើគេជួបហើយហ្នឹងចាបែកបាក់ជើងតូចហ៎ដាក់គ្រប់គ្រប់ស៊ុបដុំដុំឃើញឈុំឈុំគេចាតែខ្លាំងខ្លាំងកើតពោះអីចាមិនមែនទេខ្ញុំខ្ញុំវាញាក់ញាក់ដាក់គុំគុយអាកែបងវាទៅអើហ្នឹងហើយមិនកោបដៀងហើយលោចូលផុតអីងាប់បណ្ដោះហើយចូលស្អីនិយាយវាចូលផុតទៅចាតែវាងាប់ហើយយើងទាំងខាអើបើសិនជាខ្ញុំប៉ះជន់វាវាងាប់ងាប់ហើយវាលោតអើឲ្យឆ្ងាយខ្ញុំនេះអើយចាថាយើងសំណោះសំណោកស្រ័យជើងស្រុកសបុកជើងលៀនចាដោយមានាងឯងចឹងមានវាសនាខ្ពស់ណាស់ច្រៀងក៏ចេះចកេក៏ចេះអខោនក៏ចេះចាអស្័យទៀតចេះធ្វើស្រ័យក៏ចេះឡើងថ្នោតក៏ចេះឡើងថ្នោតញ៉ាគេចេះឡើងថ្នោតឡើងអីដែរទៅយូរម្ដងណាដល់ថ្ងៃមុនទៅឡើងថ្នោតឡើងថ្នោតឈ្មោះឡើងថ្នោតឈ្មោះម៉េចខ្ញុំចេះឆ្ងល់ស្រាប់អាថ្នោតលើហ្នឹងវាពីដើមគេធ្វើទឹកទៅថ្នោតញីទេចាឥឡូវគេចិតអាឈ្មោះហ្នឹងយកទៅទៀតអាឈ្មោះវាចិតច្រើនបាត់ច្រើនណាស់អ្នកអូយដល់អ្នកឯងនិយាយចឹងអាអ្នកឯងយល់និយាយពីចិតខ្វាច់គេគៀបវាគេគៀបវាលុញវាអត់ទួតហ្នឹង
យកមកមកជ្រោកជ្រោកស្គាល់ហើយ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 បងឯងថាឃើញខ្ញុំឡើងស្នោតឡើងយ៉ាងយេតើដល់ធ្វើពើទៀតអាយ៉ាងណេះឃើញលាករោបឡើងស្នោតលាករោបឡើងស្នោតហ្នឹងអារោបធៀវទិញទៅជូនោះអុយមានឯងពាក់អាវតំណប់ចៅកំពុងកម៉ាលាករោបអុយឈៀនឡើងអាបង្អង់ពួងមិនមួយពីក្រោយខ្ញុំមិនណេះឈប់ឡានទៅយកអាទឹកស្នោតមកបាទខ្ញុំងើយទៅអ្នកឯងមិនឈៀនឡើងក៏អោបអុយអារោបនេះមិនប្រទៀនខ្ញុំចេះឆ្ងល់អាណាញឹមដាក់ហ្នឹងអាញឹមមិនដល់ស៊ូប៉ុន្តែមានឯងមានអាញឹមទេថ្ងៃហ្នឹងស្អីអាញឹមមកទៅប៉ុន្តែអ្នកអាញឹមដូចមនុស្សចាស់ដុសពុកងងហើយអាមិនទៀតអ្នកឯងមិនអ្នកឯងអត់ខ្ញុំឯណាខ្ញុំឯណាទៅដុសពុកមួយអើអំញ៉ាំអាអំចាំបាត់ខាងឆ្នាំនេះឈៀនមកមកមកបង្អោបង្អោអាអាដូចដុសពុកងាត់ហ្នឹងងាត់បែលបែលអូអំខ្ញុំទេគាត់ចុកឆ្នាំទៀតហ្នឹងគាត់អត់ជួយទេគាត់ចុកឲ្យពុកងាត់គាត់ដុសទៀតដុសចាដុសមកតែខ្ញុំតែហ្នឹងហើយទៅហើយគាត់គាត់ច្រឡំយករោមខ្ញុំនឹងទៅស្លៀកអូយករោមនឹងទៅជៀនចឹងណាគាត់ស្បៅអើចាច្រឡំថាខ្ញុំហ្នឹងខ្ញុំចេះឡើងស្នោតឯខ្ញុំស្បៅរួចបីមាត់គាត់ទៅណាហើមដូចដាក់យ៉ងត្រូវចេះតាអូយបកែតាមតាមណាតបងសាឡាត់ហ្នឹងញៀងសុំជៀងបបតបរានមួយឲ្យស្នោតស្នោតមិននេះបាក់អីទៅអើវាសំណោះសំណោតយើងជួបគ្នាដើរលិចវាលចូលព្រៃលិចព្រៃចូលវាលលិចវាលចូលស្រែលិចស្រែចូលភូមិលិចភូមិចូលផ្ទះលិចផ្ទះឡើងលើផ្ទះឡើងលើផ្ទះចូលក្រែលិចក្រែចូលមុំលិចមុំអស់អីចូលអេចង់ស្ដាប់តែចូលលិចចូលគ្រប់កន្លែងណាមែនទេជាបាត់ចង្កេះនេះអូយបាត់ពីគេអីឥឡូវជ្រៀងបាត់បុរាណពីអ្នកអត់ទេអ្នកឯងមួយខ្ញុំឡងទៅគេទៅបាទយេបាច់ប្រណមហ្នឹងគេខ្ញុំសុភៈអ្នកឯងចាំអ្នកអើយវាមិនភ្លេចគុណអ្នកឯងទេបានជួយយកអាសាខ្ញុំអ្នកអើយអាសាស្អីអូយនិយាយពីអូយអ្នកនិយាយពីហូចចេះផ្សំមិនគាត់ត្រូវម៉េចអ្នកអើយស្អីផ្សំស្អីអូអ្នកឯងពីដើមខ្ញុំធ្លាប់លឺអ្នកឯងជ្រៀងចកេសណោះសណោះខ្លាំងណាស់ប៉ុន្តែឥឡូវបើថាអ្នកសំឡេងវាយ៉ាងស្អកថាទៅមិនរួចឥឡូវសុំភពភូមិបាយគ្នាទាំងងកចាអញ្ជើញបងបាទខ្ញុំជិះរៀងរួចខ្ញុំមិនចិត្តអក្រក់ទេចាអោអ្នកសំណាងបងស្នោះប្រកមិនចង់ឃ្លាតបានជួបគ្នាទៀតបងនឹកស្រមៃអត់តាំងពីអាយុ19ស្ងួននាងមាននិស័យឥឡូវចូល63ស្រីបានសាអើយសងបងកលីសង្ខេបប៉ុណ្ណឹងចុះខាងប្រុសឯណេះអរគុណពេកកន្លងចាំមកខែណែមកគូបបានជួបនឹងដងនោះល្អខាងដងសូមលាអូនអើយហើយ
ចង់សុំឲ្យបានអេសុំ